សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័ត៌មានថ្មីដែលតក្កតងទៅនឹងទឹកជំនន់ពលរដ្ឋក្រុងសរិសសាភ័ន305ក្រូសាត្រូវបានចលាចេញជាបន្ទាន់ទៅទីទួលមានសវត្ថិភាពខ្ញុំពេញ ភ្លៀងធ្លាក់ខ្លាំងក្នុងរយៈពេល2ម៉ោងកាលពីថ្ងៃទី25ខែកញ្ញារួមសមនឹងចរន្តទឹកហូរពីខេត្តបាត់ដំបងនឹងក្រុងប៉ោយប៉ែតបានធ្វើឲ្យជំនិចទឹកស្មបែងប្រជាពលរដ្ឋរស់នៅតាមដងស្ទឹងសេរីសុផាន់ខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2021លោកអ៊ុំរៀតត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យលើកឡើងថា អញ្ញាធោបានចំលាស់ពលរដ្ឋចំនួន305គ្រួសារដែលរស់នៅក្នុងទឹកដីក្រុងសរិសភ័ណ្ឌទៅការទីទួលសวัสดิភាពដើម្បីបញ្ជ ih នៅគ្រួសារឆ្នាក់ផ្សេងណាមួយកាលនេះប្រជាពលរដ្ឋរស់នៅតាមមាត់ស្ទឹងនៃក្រុងសរិសភ័ណ្ឌប្រមាណ305គ្រួសារត្រូវបានចំលាស់ទៅការទីទួលមានសวัสดิភាពក្រោយទឹកជំនន់បន្តហូរចូលក្រុងនេះ បាតាមលោកអំរេត្រីអភិបាលខេត្តបន្ទាយមានជ័យបានប្រាប់ពីមូលហេតុដែលធ្វើឲ្យមានការជន់លិចផ្ទះរបស់ពលរដ្ឋក្នុងក្រុងសេរីសុភ័ណកើតឡើងដោយសារទឹកចំនួនទឹកភ្លៀងនិងចំនួនហូរចេញពីទឹកដីខានបានដំបងស្រុកម៉ាឡៃនិងក្រុងប៉ោយប៉ែតនីតិបាទនីតិតាំងបាទសូមទោសនីតិតាំងចម្លީប្រជាពលរដ្ឋមកកាន់ទីទួលសวัสดิភាពលោកអំរេត្រីបានប្រាប់បណ្ដាញអ្នកសារព័ត៌មានថា អញ ka like <An ្ញាធរពពាន់កំពុងតាមដានបន្តដើម្បីត្រៀមជួយសង្គ្រោះពលរដ្ឋបន្ថែមទៀតគណៈស្ថានភាពទឹកនៅក្រុងសេរីសាផន់មានការកើនឡើងមិនតាន់បាទថមថយនៅឡើយទេអភិបាលខេត្តមានចិត្តក្នុងនេះបានបន្តទៀតថាកិត្តត្រឹមល្ងាចថ្ងៃទី25ខែកញ្ញាឆ្នាំ2021ស្ថានភាពទឹកចំនួននេះបានធ្វើឲ្យប៉ះពាល់ដល់ផលដំណាំរបស់ប្រជាពលរដ្ឋជាង10,000ហើយតា ខេត្តនៅមានដំណាំស្រូវដំណាំដំឡូងនិងបន្លែមួយចំនួនសមិជ្ជៈផងដែរថាក្រុងស្រុកចំនួន6នៃខេត្តបន្ទាយមានជ័យត្រូវបានរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀងនិងចំនួនហោចាញ់២ខេត្តបាត់ដំបងរួមទាំងព្រំដែនកម្ពុជាថៃជាមួយគ្នានេះក្រុងស្រុកដែលមានការជន់លិចខ្លាំងជាងគេគឺក្រុងសេរីសោភ័ណ្ឌតែម្ដងបាទអញ្ចឹងប្រិយមិត្តបងប្អូនអោកគ្នាបាទមកដល់ពេលនេះ ឃើញថាចំនួនទឹកភ្លៀងគឺវាយប្រហាខ្លាំងមែនតែននៅតាមបណ្ដាខេត្តជាប់ជ័យដែនថៃបាទគឺអូប្រេមတ်បានលិចលិចដល់ហើយហើយដោយជា program នេះចឹងបាទលោកអ៊ុំរាត្រីបានបញ្ជាក់ហើយថាទឹកបានលិចផលដំណាំបាទរបស់ប្រជាពលរដ្ឋបាទជាង10,000ហិកតានោះបាទទាំងស្រូវទាំងដំឡូងនិងបន្លែមួយចំនួនទៀត បានដំឡើងដល់ខែប្រមមូលផលទឹកលិចលំមចប់ហើយប្រិយមិត្តបាទបងប្អូនយើងជពៈធនីកាវ័នកកគ្រប់គ្នាទៀតហើយតេតោងទៅនឹងអត្ថបទព័ត៌មានក៏មានប្របប៉ុណ្្នឹងដែរជាចុងក្រោយឲ្យ admin standard សូមជម្រាបលាបាទ